អូក្តីសុខអរគុណអូយអា មកចេះដីឆ្ងាញ់ អូចាម៉ាក់អូ ជំរាបសួរពៅជំរាបសួរប៉ាជំរាបសួរម៉ាក់ អូកូន ទៅរៀនស្នាយ អឺទៅចុះកូនទៅចុះតែមិញទៅ ខ្ញុំសុំលុយ2000ទៅរៀន បងអាឲ្យលុយ ចែមកដាក់ស្រាពីរកេះទៀត អេខ្ញុំឈប់ឲ្យទៅពេលអីខ្ញុំមុន20កែមិនតាន់សងផង អត់អីឲ្យមកឲ្យទេខ្ញុំទៅរកតូបគេមុខទៀតក៏បានដែរខ្វះទេអ្នកឲ្យខ្ញុំ អាម៉ាក់ បើកទ្វារអញឥឡូវសពមិញយើងបើកផ្ទះយើង ម៉ែប្តីប្តី ផ្ទះយើងហើយឥឡូវយើងមកផ្ទះពូម៉ាក់ឥឡូវយើងលីមកកេះទៅផឹកផ្ទះយើងទៀតដីលក់ទេអូនអើយឡានក៏លក់អស់បំណុលក៏នៅជាពាក់គេផ្ទះស្បែងឥឡូវបងចង់លក់អនឯងគិតមិន លក់ទៅបងសងគេអស់ទៅសល់លុយម៉ានទិញកូនចំសល់លុយម៉ានទៀតទៅនៅខ្ទមស្រុកដើរផឹកអស់ទៅបង អូអូនហេអូនងើបឡើងងើបឡើងដល់មកដល់មក ដល់មកឯគេងុយដេ អត់ដឹងទេអូនឯងអត់ដឹងទេ គេងុយដេណាដល់មកអីគេ អូនអូនអូននេះអូនជួយយកគ្នាលឿនអូលឿន មែនភ្លេចដីភ្លេច ដល់មកឯងនៅធ្វើដេកធ្វើសើកសើកនឹងឯង លឺពួកពេលបងទៅឡើងងុយភ្លេចចឹងលឺបងឯងភ្លេចចឹងភ្លេច អូនឯងយកទៅមួយទៀត ថ្ងៃចឹង ណាអូន ចាបងដីដូចភ្លេចអីមួយយើង អីគេអូអូននោះនៅក្នុងគ្នាទៅយក អូបែកយកមកបើឯងយក ដី មក ទៀតអញអូ ដល់ឯងយកស្រាប៉ុណ្ណឹងក៏ ពួន ធ្វើកុំភ្លេចមកអូយប្តីអើយកោះប្តីបាក់មកប្តីអើយប្តីចាក់មកប្តីចាក់មកប្តីអើយ អូខ្ញុំអូ ចាក់ប្តីទៅចាក់ខ្លួនឯងក៏ប្តី មកអូនអូក្តីសុខអរគុណអូនអា មកចេះប្តីឆ្ងាញ់ អូ ប្តីជាតិប្តីងួយ ចង់បាត់ញ័រហ្មងអូនណា អូប្តីដៃប្តីដៃ អូ អូជាតិណាស់ប្តីអូឆ្ងាញ់ណាស់ ចុកប្តីមួយមក ប្តីឆ្ងាញ់ណាស់ប្តីញ៉ាំប្តីសក់ប្តីអូឆ្ងាញ់ ជាតិណាអូនអើយ ឆ្ងាញ់ណាស់ប្តីអើយ កុំខ្វល់អូនខ្វល់ មក គិតតែរឿងគ្រួសារយើង បា បាន ចាប់ពេលវាញ៉ាំលើ ឡើងទៅញ័រមិនទេអូន ចាប់អីអើដីដីសក់ដីឆ្ងាញ់ជេបអីដីជាតិឆ្ងាញ់ណាស់ដីអូយដីអើយបាច់បាយដី អូនសំឡាញ់ តាអើអូដីចូលកៅកោហើយ មកអូនជួលដើម្បីក្តីសុខក្រុមគ្រួ ចា សារយើង ត្រូវហើយបងផាក់តៃជាកូនខ្វល់ចាផាក់តៃប្តី អូន ចាប្តី ផងពីអ្នកប្តីប្រពន្ធហ្នឹងដូចមិនឥឡូវបងទេទៅពួកម៉ាក់បងអូនឯងទេទៅពួកម៉ាក់ អូខេអូនគិតចឹង អូនឯងមកផឹកម្ដងយើងសេតទាំងអស់គ្នា អូនគិតហៅពួកម៉ាក់អូនមកកំដរអូនដូចគ្នាអូអូនវិញ ដល់ម៉ាក់ អូវិញ ឯងនៅណា អូលោក អឺមក ភ័ តែអញតិចមក ឯងនៅណា អឺ អឺមកកដោ អឺអឺមកផឹកតែអញតិច សេតពុក បានហើយ ផឹកទៅពីអ្នកប្តីទៅអូខេមកលឿនយើងនៅចាំអូខេ អរគុណ បាន ពួកម៉ាក់បងមកលើហើយ អូខេប្តីពួកម៉ាក់អូនក៏មកដែរប្តីគាត់មកដល់ហើយយើង បើច្រើន ផឹកប្តីផឹក ម៉ាក់ ណាពួកម៉ាក់ អូន ចូលពួកម៉ាក់មកផ្ទះគ្នាអញមានអីញ៉ាំដែរ អញ អញ គាត់ទេរើងមករ៉ាហើយ ដាក់ជ្រុលជាយកប្តីអញញ៉ាំ ហើយពូម៉ាក់ប្រពន្ធអញចឹងទៀតគាត់ណាទេរើងមក មកចូលទៀតណាអើយ ជំរាបសួរមិញជំរាបសួរពៅជំរាបសួរប៉ាជំរាបសួរម៉ាក់ អូកូន ទៅរៀនស្នាយ ទៅចុះកូនទៅចុះតែមិញទៅ ខ្ញុំសុំលុយ2000ទៅរៀន បងអាឲ្យលុយកូនយើងទៅរៀនខ្លះផងបង ឆ្ងាញ់ហ៎ ណែកូនអើយចាយ1000បានហើយចាយ2000ហើយកាលសម័យប៉ាអត់មានចាយណា2 3000ទេ ជំរាបលាពូ ចារៀនសូត្រអីផឹកស៊ីជាការសំខាន់មុនលោកឆាន់ជាការអត់ប្រយោជន៍ឯងជឿអញ មកមកចោលសារថែមមើលទៅចោលណៃ បងអស់ស្រាប់ផងឯណា ចោលប្រមា សាពីគេមិញអស់បាត់ហើយណាហើយជួនអញទៅយកពីបីកេះទៀតណា អាទៅជូនទៅ មកឥឡូវជួលមួយសិនខ្ញុំចាយទៅ មួយសិនណា គេច្រើនមកបង មកជួនអញទៅយកស្រែតិច អីជូនទៅ ដាក់គេឯងផឹកស៊ីងឯហ្នឹងឯងគុំខ្វាយខ្វល់មើល តែគ្នាចង់ខានកែក៏បានដែរពូ ខេម៉ាក់មក អូខេ ដាក់ខាងទៅ អាឈប់ណាយ៉ាង យកស្រែហ្នឹង អីចោលចោលចោល បើចុះឯងបើចុះឯងចាយចុះទៅខ្លួនឯង អាផឹកទៀត តើឯងសវងចាយដាក់ស្រាពីកេះទៀត អេខ្ញុំឈប់ឲ្យទៅពេលអីខ្ញុំមុន20កែមិនតាន់សងផង អូចាយតាមងាកចាំខ្ញុំឲ្យលុយ ល្ងាច ចាំផុយ ទីល្ងាចថាព្រឹកទីព្រឹកថាល្ងាចអត់នេះទេ អូល្ងាច ពេលឲ្យឯងលែងពេលឲ្យឯង ចាំពីកេះទៀតឯង អត់ទេ ឥឡូវចាយឲ្យអត់ចុះ អត់ ពីកេះទៀតឲ្យអត់ អត់ឲ្យឯងទៅពេលអត់សងផងមានលុយណារកស៊ីតទៀត ឥឡូវបងអត់ឲ្យអត់អីទេចាំមើលតូបហ្នឹងឈប់ទិញបណ្ដោយអត់អីឲ្យមិនឲ្យទេខ្ញុំទៅរកតូបគេមុខទៀតក៏បានដែរខ្វះទេអ្នកឲ្យខ្ញុំអាម៉ាក់បើកទ្វារអញអញបើកខ្លួនឯងក៏បានដែរអា ទៅមែនបានផងម៉ែ គេមិនឲ្យទេ ចោលយ៉ាងតាណាទៀត ចូលមុខទៀត អាយ៉ាងទៅទៀតយ៉ាងដាក់មកដាក់មួយទៅ បងដល់កនេះហើយស្រានៅឡើង2កែ បាទជំរាបសួរបងបងទាំងអស់គ្នាបាទ បាទលោកបង បាទខ្ញុំមកខាងពីខាងសាលាលីឡាហើយស្អែកនេះ បងគ្រូលីឡាបង បាទបងបាទ អូ ហើយស្អែកហ្នឹងខាងសាលាគាត់មានរៀបចំកម្មវិធីប្រគល់ពានឲ្យសិស្សពូកែបង បាទបាទគ្រូ នៅក្នុងនោះក៏មានលីឡាម្នាក់ដែរអញ្ចឹងខាងសាលាបានអញ្ជើញអាណាព្យាបាលរបស់លីឡាទៅចូលរួមទទួលពានរង្វាន់នៅថ្ងៃស្អែកបង បាទបាទគ្រូ បាទអញ្ចឹងបងកុំភ្លេចទៅចូលរួមទាំងអស់គ្នាបង គ្រូចាំខ្ញុំទៅជាមួយភរិយារបស់ខ្ញុំ លោកគ្រូដាក់មួយសិនលោកគ្រូ គ្រប់ចុះបងអញ្ជើញហូប មួយបាទបានល្អ អរ ដាក់បានមកកេះ បាទបាទអរគុណច្រើនអរគុណច្រើន ហាត់រៀនកូនស្រីខ្ញុំ បាទបាទអរគុណច្រើនមកអញ្ជើញតាមសប្បាយចុះបងបាទ ណាណាបងគ្រូដាក់ ណែបងអញ្ចឹងខ្ញុំលាទៅសិនបងព្រោះខ្ញុំមានការប្រញាប់ទៀត បាទបាទគ្រូ អរគុណច្រើនបងតាមសប្បាយបងតាមសប្បាយ គ្រូ បាទចូលម៉ែ កូនម៉ែរៀនមកកែបង អូកែស្អែកចាំអញទៅភ្លើទៅអញផឹកស៊ីជួយជួយ តាមស្អីទៅទៀតណា គាត់ទៅ បកែបកែទៅវាទៅ បាយស្វាយបង បកែបកែទៅវាទៅរៀនបកែមិនបកែទៅ យ៉ាយ៉ាងនៅ2កែទៀតកុំខ្វល់ បាទអូខេ បាយស្វាយមកទេពូម៉ាក់ ខាន់ ទៀត ស្អែកចូលឥឡូវសុំមិញយើងបើកផ្ទះយើង ម៉ែប្តីប្តី ផ្ទះយើងហើយឥឡូវយើងមកផ្ទះពូម៉ាក់ឥឡូវយើងលីមកកេះទៅផឹកផ្ទះយើងទៀត ប្តីប្តីតាយើង អូនឯងគុំគិតអូនឯងគុំគិតវងថុយម៉ែ តតែយើង ណាគាត់ទៅយើងនៅព្រោះនោះដល់យ៉ាងម៉េច យ៉ាក់តែណាទៀតណាប្តីឆ្ងាញ់ណាស់ជិបអត់អែមឆ្ងាញ់ណាស់ប្តី អូនឡាយឡើងទៅផ្ទះ អូខេតែយ៉ាមិនបែបប្តីដាក់តៃទៀត អូនឯងដាក់មុនទៅ ចាំតិចណាឆ្អែតាគេយើង ចូលទៅខាងនោះទៅ ដល់ទៅខាងណាបង ណា អើយ vẫn chạy mà mà bên đây ơi che chở nè lời che អូនណៃឈរអីនៅក្រៅឬចូលក្នុងផ្ទះមកគេមកទៀមណងងប់ចុយយ៉ាក់ឡើយ មែនបងតាចឹងឡើងផ្ទះ ណាឡើងលើទៀតអូយ មិនបងអត់ដីទេ បងដេកលក់ទេអូនអើយពិបាកចិត្តពេកគិតច្រើនឡានក៏លក់អស់បំណុលក៏នៅជាពាក់គេតែឥឡូវបងសម្រេចចិត្តណាគេដែលពុកម៉ែបានចែកឲ្យយើងផ្ទះស្បែងឥឡូវបងចង់លក់អីគិតមែន លក់ទៅបងសងគេអស់ទៅសល់លុយប៉ុន្មានទិញកូនចាំសល់លុយប៉ុន្មានទៀតទៅនៅខ្ទមស្រុកដើរផឹកអស់ទៅបង គេពុកម៉ែអូនអើយបងវាពិបាកចង់លក់អត់ចង់អីចឹងតែឥឡូវសម្រេចចិត្តថាដើម្បីសងបំណុលគេអស់សម្រេចចិត្តថាលក់ហ្មងអូន ចាលក់ទៅបងតោះស្រាក់ទៅភ្លឺ អញប្រាឲ្យតម៉េះទទួលណាស៊ីម៉េចថ្ងៃតមកអញថ្ងៃតមកអញមើលហាអញខំបង្កើតថ្ងៃនេះអស់ឈាមទាំងក្លឹបឯងលីឡាហាមិនថ្ងៃតមកអញមិនតកូនអញស៊ីឆាតត្រឡប់ខ្លាញ់បើមិនបានតកូនឆាតត្រឡប់ខ្លាញ់កុំឡើងទៅវិញ អោពុកអើយម៉ែអើយអោខ្ញុំទៅជេងកូនពីអ្នកណាគេបើគេជុំឲ្យយើងជេងមិនហើយខ្ញុំហៅបាយខ្លាំងណាស់មកម៉ែ ណាហើយអើយ មកពីរៀនវិញហើយខ្ញុំហៅបាយ អើយរណាបានស៊ី បាយស៊ីស្អីអញបានចង់ងាប់ មកស៊ីអើយអញអញឡអញ You brought out the best in me. We had everything we needed. You put me aside and turn out the lights. For